ឆ្ងល់អូនដូចចង់អែរើតើត្រូវអំពើគេធ្វើមែនទេមេរោគវិលុកចូលបំផ្លាញក្តីស្នេហ៍សង្ស័យនៅក្បែរគេនោះច្រើនហើយប្រាពៀដូចមិនសូវសមកំហុសលុកលំដូចមានរឿងអ្វីព្រាវព្រាវមិនសូវយល់ណីប្រាភាសាអីស្ដាប់មិនចូលទេគេនោះជាប្រងកាប់ដាស្នេហ៍អូនមួយប្រាជ្ញិតគេឆេឆើកងសាច់គួរច្រើនណាស់អូនយល់ខុសស្រលាំងកុំគិតគេស្មោះជាមួយអូនឡាញណាមួយម៉ាត់ណាក៏ថាគេល្អចង់លើជាស្គាល់ជំនួសគេនោះពេលឬអូនវាចាឃើញអូនជាប់ក្រឡាហើយចង់បែកបងណាបងជូនតាមបងណោសំកំហោលោកឡំដូចមានរឿងអ្វីព្រាវព្រាវមិនសូវយល់ណីប្រាភាសាអីស្ដាប់មិនចូលទេគេនោះជាប្រងកាប់ដាស្នេហ៍អូនមួយប្រាជ្ញិតគេឆេឆើកងសាច់គួរច្រើនណាស់អូនយល់ខុសស្រលាំងកុំគិតគេស្មោះជាមួយអូនឡាញណាមួយម៉ាត់ណាក៏ថាគេស្គាល់ជំនួសគេនោះពេលឬអូនវាចាឃើញអូនជាប់ក្រឡាហើយចង់បែកបងណាបងជូនតាមបំណងគេនោះជាប្រងកាប់ដាស្នេហ៍អូនមួយប្រាជ្ញិតគេឆេឆើកងសាគួរច្រើនណាស់អូនយល់ខុសស្រលាំងកុំគិតគេស្មោះជាមួយអូនឡាញណាមួយម៉ាត់ណាក៏ថាគេល្អជាស្គាល់ជំនួសគេនោះពេលឬអូនវាចាឃើញអូនជាប់ក្រឡាហើយចង់បែកបងណាបងជូនតាមបងណោប៉ុស្តិ៍ 5.8